នៅលើលោកនេះបើយើងមានបុណ្យហើយលក់ដូរអ្វីក៏មានបានប្រកបមុខរបរអ្វីក៏រីកចម្រើនចង់ស្វែងរកទ្រព្យសម្បត្តិក៏រកបានដោយងាយស្រណុកសុខស្រួលមិនមានការរាំងស្ទះដោយប្រការណាឡើយគ្រប់យ៉ាងទៅយ៉ាងរលូនដូច្នេះហើយទើបគួរបបួលគ្នាមកធ្វើបុណ្យសាងកុសលដើម្បីឲ្យឈប់ក្រឈប់ជួបបញ្ហារាំងស្ទះទៀតចាហើយសម្រាប់ព្រឹកថ្ងៃសៅរ៍នេះថ្ងៃទី27ខែ6 2025អ្នកគ្រូបានដាក់បាតលោកចំនួន4អង្គចាហើយក៏សូមឲ្យហ្វេនដែលជាមិត្តពធដែលបានផ្ញើបច្ច័យមកចូលរួមក៏សូមឲ្យអនុមោទនាត្រេកអរនៅក្នុងបុណ្យនេះផងហើយអ្នកដែលឃើញវីដេអូនេះហើយក៏សូមឲ្យមានចិត្តត្រេកអរអនុមោទនាហើយក៏សូមឲ្យបានជាចំណែកជួបតែក្តីសុខកុំបីមានទុក្ខហើយជាបច្ច័យបានខ្លាយជាសេដ្ឋីអ្នកមានចិត្តបុណ្យជួយទ្រទ្រង់ពុទ្ធសាសនាដោយអំណាចនៃការជួយជាបច្ច័យដែលបានដាក់បាតរៀងរាល់ថ្ងៃហើយនឹងបានអនុមោទនារួមទាំងអស់នឹងបានក្តីសុខទាំងអស់គ្នាណាហើយបន្ទាប់ពីដាក់បាតរួចហើយអ្នកគ្រូបានចូលរួមពិធីកាត់សក់ឲ្យអ្នកដែលត្រៀមបួសមកពីច្រើនប្រទេសរួមគ្នាចំនួន50នាក់ចាអ្នកដែលត្រៀមបួសណាគឺគ្រប់ប្រទេសទាំងអស់គឺមានខ្មែរមានលាវមានវៀតណាមមានភូមាមានឥណ្ឌាមានច្រើនប្រទេសតែម្ដងចូលរួមមិនដឹងថាប្រទេសណាខ្លះទេព្រោះអ្នកគ្រូអត់សូវបានដឹងដែរតែជាពិធីបួសចូលរួមគឺជាខ្នាតអន្តរជាតិចាហើយការដែលយើងចូលរួមកោសក់ឲ្យអ្នកដែលចេញបួសឬចេញនៃខមៈនេះជាផ្នែកមួយនៃការសម្អាតកាយរបស់រូបដែលព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គឲ្យភិក្ខុបួសដាច់ខាតត្រូវកាត់សក់ដូច្នេះហើយអ្នកដែលចូលរួមក្នុងការបំបួសឬហៅថានេកខមៈបារមីវាធ្វើឲ្យមានឧបនិស្ស័យបានភ្ជាប់ទំនាក់ទំនងជាមួយអ្នកដែលចេញបួសនោះបើសិនជាអ្នកចេញបួសនោះមានឧបនិស្ស័យបានសម្រេចជាព្រះអរហន្តឬក៏ជាព្រះសម្មាសម្ពុទ្ធនៅពេលអនាគតហើយអ្នកដែលចូលរួមក្នុងការបួសនោះក៏មានឧបនិស្ស័យចូលទៅក្នុងសំណាញ់ញាណរបស់ព្រះអរហន្តអង្គនោះឬក៏ព្រះសម្មាសម្ពុទ្ធអង្គនោះបើអ្នកប្រាថ្នាត្រាស់ជាព្រះពុទ្ធណាហើយអ្នកដែលរួមកាត់សក់នោះក៏មានឧបនិស្ស័យធ្វើឲ្យជំរះចិត្តបានស្អាតងាយនឹងគឺជាផ្នែកមួយនៃការលះចោលនៃរូបហើយការដែលចិត្តយើងស្អាតលះចោលនៅរូបនេះហើយដែលធ្វើឲ្យយើងបានសម្រេចជាព្រះអរហន្តបានឲ្យងាយចាហើយបើសិនជាពុកម៉ែបងប្អូនណាដែលមានសទ្ធាព្រោះថ្ងៃបន្ទាប់ពីកាត់សក់បួសហើយនឹងមានការរក្សាសិលហើយនឹងបួសពិតប្រាកដនៅថ្ងៃទី5ខែ7នេះហើយបើសិនជាពុកម៉ែបងប្អូនមានសទ្ធាក៏អាចចូលរួមជាភេសជ្ជៈឬក៏ជាចង្ហាន់ជាអីក៏តាមសទ្ធាគ្រាន់តែអ្នកគ្រូប្រាប់ជាដំណឹងណាចាហើយក៏ជាចុងក្រោយនេះសូមឲ្យហ្វេនដែលបានចូលរួមក្នុងបច្ច័យនេះក៏សូមឲ្យបានឃើញហើយក៏សូមឲ្យត្រេកអរអនុមោទនាដើម្បីបានជាចំណែកនៃការដែលជាឧបនិស្ស័យជួបបណ្ឌិតជួបសប្បុរសជួបបណ្ឌិតទាំងអស់គ្នាហើយក៏សូមឲ្យបាននៅសេចក្តីសុខកុំបីមានទុក្ខហើយរកស៊ីអ្វីក៏សូមឲ្យកាក់កបមុខចំនួនការងារអីក៏ទៅដោយរលូនហើយបើមានបញ្ហារឿងជំពាក់បំណុលអីគេចឹងក៏សូមឲ្យរកច្រកចេញហើយបើមានបញ្ហារាំងស្ទះក៏សូមឲ្យរកផ្លូវចេញបានដោយរលូនហើយក៏សូមឲ្យជួបតែសេចក្តីសុខកុំបីមានទុក្ខឥឡូវនេះគឺថាមានបញ្ហាអីជាច្រើនណាក៏សូមឲ្យរួចផុតជួបតែក្តីសុខកុំបីអាខានចាសូមឲ្យជាបច្ច័យណាបានខ្លាយជាសេដ្ឋីអ្នកមានចិត្តបុណ្យទ្រទ្រង់ពុទ្ធសាសនាទៅណាមកណាមានតែគេរាប់អានជាទីពេញចិត្តរបស់មនុស្សនិងទេវតាហើយក៏សូមឲ្យមានកែវភ្នែកមើលឃើញធម៌ណាសាធុសាធុសាធុ